ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះអូននៅបានធូរមិនដែរបងប្អូនដឹងឯងជនក្នុងគ្រួពេលណាគាត់ធូរបន្តិចគាត់ឲ្យនិយាយរួមមួយថ្ងៃកាត់មួយថ្ងៃកោយើងនិយាយចេះថ្ងៃហ្នឹងអ្វីដែលខ្ញុំចង់និយាយបងប្អូនចង់និយាយទៅខ្ញុំសូមចិត្តបងប្អូនមួយចំនួនចឹងសម្រាប់បងប្អូនថាគាត់ជួយដល់អង្គការឆ្លៃដល់កូនខ្ញុំពិតជាអរគុណមែនតើហើយថ្ងៃនេះសាររបស់ខ្ញុំចែកទៅបងប្អូនមាន2សារទី1សារបញ្ហាកូនចំដោយសារអូនណៅថ្មីហើយនៅកន្លែងនេះកូនច្រើនចឹងបងប្អូនគាត់អត់មានកូនអាណិតគាត់មែនតើគាត់អត់មានកូនហើយគាត់ចង់សុំកូននៅកន្លែងនេះតែចំចង់ជំរាបបងប្អូនថានៅការសុំកូនទៅតែចំយើងអត់មានធ្វើទេបងប្អូនទី1ទី2បងប្អូនដឹងថាការចិញ្ចឹមកូនរងគ្រោះពិបាកយើងអត់ដូចក្មេងគាត់ធម្មតាទេចាហើយទី2សម្រាប់អូនក្មួយដែលថាគាត់មានកូនហើយគាត់តែងតែមកខ្ញុំនិយាយរួមខ្ញុំមកឲ្យទៅលើទូរស័ព្ទរស់ខ្ញុំរត់តែដោយសារហេតុអីទូរស័ព្ទភិកច្រើនឲ្យទៅរស់គឺការជួយគ្មានរងគ្រោះអញ្ចឹងគាត់ទេមកអញ្ចឹងសូមឲ្យខ្ញុំជួយមើលកូនគាត់ដោយសារអ្នកខ្លះកូន2កូន3អញ្ចឹងឲ្យខ្ញុំជួយមើលបងប្អូនខ្ញុំមិនជាម៉ែនអស់បោះកូនទាំងអស់គ្នាទេខ្ញុំគ្រាន់តែជាអ្នកម្ដាយជាម៉ែចាស់បោះកូនរងគ្រោះតែពេលអញ្ចឹងខ្ញុំពេលខ្លះខ្ញុំអន់ចិត្តមែនតើអន់ចិត្តថាយើងអាចបង្កើតកូនមកបាន2 3 4នាក់ចុះហេតុអីគាត់នឹងចិញ្ចឹមកូនអត់បានហើយពេលខ្ញុំមើលទៅឃើញនៅក្នុង profile របស់យើងមួយគឺថាសบายហឹងហាអញ្ចឹងហើយយកកូនមកខ្ញុំចិញ្ចឹមខ្ញុំអត់យល់ទេពេលខ្លះអត់យល់ខ្លះមែនតើអញ្ចឹងខ្ញុំមិនជាគាត់ទៅអ្នកណាទេដោយសារអង្គការV10យើងគោលដៅរបស់យើងគឺយើងជួយតែជនរងគ្រោះឯងហើយជួយជនរងគ្រោះនោះទៀតគឺជួយជនរងគ្រោះដែលគាត់មានបញ្ហាធ្ងន់ធ្ងរដោយសារអង្គការV10ចិញ្ចឹមក្មេងរយៈពេលយូរមែនតើមិនរយៈពេល1ឆ្នាំ2ឆ្នាំទេបងប្អូន10 20ឆ្នាំយើងចិញ្ចឹមក្មេងរហូតដល់គាត់រៀនមហាវិទ្យាល័យចប់រហូតដល់គាត់មានការងារធ្វើបានលែងជាបន្ទុករបស់អង្គការអញ្ចឹងខ្ញុំសូមម្ដងទៀតបងប្អូនខ្ញុំហត់ណាស់រាល់ថ្ងៃខ្ញុំមើលក្មេងហត់ណាស់ហើយកូនខ្ញុំក៏ឈឺទៀតដល់ពេលអ្នកខ្លះទេមកខ្ញុំរំខានខ្ញុំខ្លាំងមែនតើខ្ញុំពេលខ្លះខ្ញុំពិបាកក្នុងខ្លួនណាដោយមិនសមមិញអីចឹងសើមួយថ្ងៃអញ្ចឹងទេពេលខ្លះម៉ោង2 10យប់ម៉ោង1ម៉ោង2យប់បងប្អូនបើស្រឡាញ់ខ្ញុំកុំធ្វើអញ្ចឹងទៀតហើយខ្ញុំអរគុណចំពោះការគាំទ្រផ្លូវចិត្តរបស់ខ្ញុំចំពោះបងប្អូនផ្សេងទៀតដែលគាត់តែងតែស្រឡាញ់និងគាំទ្រខ្ញុំអរគុណមែនតើអ្នករំខានខ្ញុំនឹងមិនតិចតួចប៉ុន្តែ4 5 4 10អ្នកបើសិនទេរហូតខ្ញុំស្លាប់បំផុតក្នុងវត្តទេចាមានតែប៉ុណ្្នឹងឯងអរគុណមែនតើបងប្អូនទុកខ្ញុំឲ្យគាត់មើលកូនរងគ្រោះតែប៉ុណ្្នឹងបានហើយ